មកដល់បេនកន្លែងយើងលាងឡានទៀតហើយបងអូនគាត់ឲ្យមកពីចម្ងាយនោះខ្ញុំថាបាញ់វាមកជុំតែនឹកឃើញថាយើងនៅម៉ោងច្រើនដែរលាងក្បាលវាសិនទៅព្រោះឡាលមាក់យើងវាមិនសូវប្រឡាក់ទេហើយចំអាកន្លែងញ៉ាវ៉ាន់យើងតម្លាក់ល្ងាចម៉ោង5ទៀតដល់ចឹងហើយយើងតនេនឹង3 4ម៉ោងទៀតពុកម៉ែបងអូនបើយើងស្រូតទៅដល់ក៏ល្ងាចដែរក៏គេចាំគេតម្លាក់ដែរតែចឹងហើយក៏ឆ្លៀតពេលលាងឡានមួយទឹកមួយអីឲ្យស្រឡះមុខស្រឡះមាត់ចាំយើងចេញទៅព្រោះថាពេលព្រឹកចឹងលាងមួយផ្លេតទេម៉ោង7ជាងយើងមកដល់ជើងភ្នំពេជ្រនិលហើយហើយជើងហ្នឹងទៅតម្លាក់នៅកំពង់ធំខ្ញុំរត់លេងលេងហើយដេកភ្លឺដែរដេកជប់មិញហ្នឹងនៅដងព្រេងចការដងព្រេងឥឡូវទំងើបនៅ100ខ្នងបងអូនដេកនៅ100ខ្នងឥឡូវទំដល់ជើងភ្នំពេជ្រនិលហើយ អឺមកដល់ជើងភ្នំនេះខ្ញុំអែបមួយទឹកហើយក៏លាងឡានវាសិនដែរបាញ់ទឹកលាងឡានតិចព្រោះឡានទំលាងដែរទេបាញ់វាជ្រះជ្រះដីអញ្ចឹងណាព្រោះចូលចូលនៅឆ្នេរទឹកសាបនោះឆ្នេរនៃសាបនោះជាប់ផងហងអីហង មួយប្រូ77ហើយសម្រាប់ខ្ញុំទៅតម្លាក់នេះគឺតម្លាក់នេះទេពុកម៉ែបងប្អូនតម្លាក់ល្ងាចម៉ោង5អញ្ចឹងខ្ញុំរត់លេងលេងទេព្រោះខ្ញុំចេញម៉ោង10បាន10ថ្ងៃក៏ត្រូវរត់ទាន់ដែរ ឥឡូវមកដល់ពេជ្រនិលនេះយើងបាញ់ទឹកវាសិនណាមេមេបងប្អូនយើងបាញ់ព្រាតនេះយើងចុះអែបបាញ់ទឹកបាញ់អីសិនទៅបងប្អូននេះចុះបាញ់ទឹកបាញ់អីឲ្យវាស្រះស្រឡះមុខស្រឡះមាត់សំបីអាយើងក៏មុជអែបមុជទឹកមុជអីអីចុះឡានយើងបងប្អូនឡានយើងក៏ចង់ស្អាតដែរចង់ស្អាតដែរ ឥឡូវយើងអែបបាញ់ទឹកហើយមុជទឹកមុជអីបន្តិចហ៎បងអូនអែបមុជទឹកមុជអីតិចចាំយើងទៅទៀតធ្វើដំណើរទៅទៀតព្រោះនៅឆ្ងាយដែរដី100 100 100គីឡូជាងជិត200យើងពីពេជ្រនិលទៅ OK បងប្អូនឥឡូវយើងមកដល់បេនហើយចាប់ដើមបាញ់ទឹកបាញ់អីឆាប់ធ្វើដំណើរទៅទៀត OK ហើយបាញ់ទឹកបាញ់អីសិនអូនេះចេញអត់លៀង ចុះដៅយប់មិញម្លាក់អស់ហើយយ៉ាន់ទំទិញហ្នឹងនេះបងប្អូននេះទំចាប់ហើយប្រឡាក់អស់លេចអើយបាទរោលាងក្បាលបន្តិចសិនលាងវាឲ្យក្មីតិចបងប្អូនអត់លាងអត់បានទេលាងឲ្យថ្មីតិចឡានយើងថ្មីហង OK តបឲ្យយើងបាញ់ក្រៅហើយមកជុំហើយយើងមកបាញ់គ្រឿងក្នុងម្ដងយើងលុបមុខលុបមាត់ដុសថ្មិញដុសអីចឹងចលានគាត់ចង់សម្អាតម៉ាស៊ីនសម្អាតខួរក្បាលវាដែរតើបងអូនកុំឲ្យវាប្រឡាក់ហុយពេកនេះយើងបាសកាប៊ីនបាញ់វាតិចសិនបាញ់ឲ្យតិចបាញ់ឲ្យអស់ដីក្រហមក្រហមចឹងណាបងអូនអាជើងមុនទៅតម្លាក់នៅឆ្នេរនៃសាបហ្នឹងដីក្រហមណែនពេញកាប៊ីនគ្រឿងក្រោមអីពេញអស់ហើយឥឡូវយើងសម្រេចចិត្តថាសម្អាតវាឲ្យស្អាតសិនសម្អាតហើយចាំយើងដាក់កាប៊ីនចុះលាងក្បាលតែម្ដងទេបងប្អូនឥឡូវយើងលាងហើយហើយមិញថាបាញ់បាញ់វាតែឥឡូវលាងហើយហើយលាងតែក្បាលលម៉កអត់សូវប្រឡាក់ទេហើយក្បាលយើងរៀងប្រឡាក់ដែរហើយពេកចុះនៅឆ្នេរនេសាទងាកមិញមួយប្រូ77ឥឡូវចាប់ដើមចេញទៅទៀតហើយបងប្អូនរត់លេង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 រំលាងឡានលាងអីហើយមួយទឹកហើយម៉ោង8ជាងល្មមបងប្អូនអើយ OK ឥឡូវយើងធ្វើដំណើរទៅទៀតហើយមិនទាន់បានបាយព្រឹកទេបងប្អូនអើយចាំទៅបាយតាមផ្លូវម៉ោង8ជាងបាត់ហើយដឹងដល់កំពង់ធំម៉ោងម៉ានទេដល់កំពង់ធំមសៀលឯម៉ោង2ម៉ោង1ដល់ហើយបងប្អូនរត់លឿនដល់ហើយបើរត់លេងលេងអាចម៉ោង2ឯដល់ហើយយើងជើងនឹងទៅតម្លាក់កំពង់ធំហ៎ OK ចេញដំណើរទៅទៀតហើយ។